សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាសាជាថ្មីជាមួយនឹងឆានែលសំចម្រើនស្តីពីមេរៀនមីក្រូសូអេកសែល2010ថ្ងៃនេះខ្ញុំលើកយកចំណុចថ្មីមួយទៀតតទៅជាមួយនឹងការឌីហ្សាញ ពីវត្តទេបលគឺជាកម្មវិធីមួយដែលយើងត្រូវប្រើដើម្បីបង្ហាញទៅលើទិន្នន័យដែលមានលក្ខណៈមួយស្មុគស្មាញបើសិនជាយើងលក់នៅក្នុងក្រុមហ៊ុនគ្រប់គ្រងក្រុមហ៊ុនលក់គ្រប់គ្រងក្រុមហ៊ុនតាមតំបន់មួយមួយបើយើងប្រើ អញ្ចឹងនៅក្នុងនេះនៅក្នុងឧទាហរណ៍តកតងជាមួយនឹងរបាយការណ៍ដែលខ្ញុំបានលើកឡើងទី1តកតងជាមួយនឹងសែលផសិនទី2រីជិនទី3អមោនទី4ម៉ាន់អញ្ចឹងបួនចំណុចនេះគឺលើកយកមកឧទាហរណ៍នៅក្នុងការសិក្សាទៅលើភីវ៉តធេបលនេះអញ្ចឹងដើម្បីរក្សារបាយការណ៍យើងនៅរក្សាដដែលអញ្ចឹងយើងប្រើភីវ៉តធេបលនេះងាយស្រួលមានន័យថានៅពេលដែលយើងធ្វើរបាយការណ៍ឯមួយ យើងត្រូវអាប់ដេតអេកសែលហ្នឹងហើយអញ្ចឹងនៅពេលដែលយើងអាប់ដេតវាធ្វើឲ្យឯកសាររបាយការណ៍របស់យើងប្រែប្រួលចំណុចសំខាន់របស់ភីវ៉តធេបលគឺនៅពេលដែលយើងធ្វើគឺអត់ប្រែប្រួលទេហើយយើងធ្វើទៅលើក្នុងស៊ីតថ្មីមួយទៀតបាទអញ្ចឹងដើម្បីធ្វើទៅលើភីវ៉តធេបលត្រូវមេកស្យូរថាអ្នកសិលេចទៅលើតារាងនៃរបាយការណ៍ហ្នឹងរួចចូលទៅក្នុងអ៊ីនសឺតធេបលរួច trong pivot table này dùng chơi ra nhiều worksheet rồi có dùng ai đặt từ lơ worksheet tương lai này để dùng miễn sắp dùng ai chọn lơ location này worksheet để chọn trong trong này này hay để create hết chọn lơ trong trong này này tại vì dùng chọn ai đặt bắt cao từ lơ nhiều worksheet chọn ok và trong trong này này cả bắt cao từ lơ miễn phí trong này hàng phế cứ to be report choose fill from the pivot table fill ចឹង នេះ គឺ ជា តម្រង នៃ របាយ ការណ៍ នៅ ពេល ដែល យើង ជ្រើស រើស អ្វី ដែល យើង ចង់ ដឹង នោះ គឺ ថា មក ផ្នែក ខាង ស្ដាំ វិញ គឺ ត្រូវ សួរ ថា បរិមាណ ប្រមាណ ដែល បុគ្គល ម្នាក់ ម្នាក់ ដែល seller របស់ យើង ម្នាក់ ម្នាក់ គាត់ លក់ ចឹង អ្វី ដែល យើង ត្រូវ គិត នោះ គឺ យើង ត្រូវ ដាក់ នៅ ក្នុង តម្លៃ ចំនួន 2 ចំណុច ទី 1 គឺ យើង ដាក់ ទៅ លើ sale person ទី 2 ទៅ លើ amount អញ្ចឹងនៅពេលដែលយើងគ្រិះធីកចំកន្លែងហ្នឹងនីមួយៗដែលយើងចង់បានយើងចង់ដឹងថាបុគ្គលម្នាក់ម្នាក់គាត់លក់បានចំនួនប្រមាណយើងបានតារាងមួយដាច់ចម្លែកណាយើងបានតារាងមួយដាច់ចម្លែកទៅលើចំនួននៃអូតូម៉ាទិកទៅលើចំនួននេះអញ្ចឹងមួយទៀតបើសិនជាយើងចង់ផ្លាស់ប្ដូរទៅលើចំនួនហ្នឹងក៏បានដែរ ហើយយើងអាចផ្លាស់ប្ដូរទៅលើចំនួនម៉ាន់ឧទាហរណ៍បើសិនជាយើងថាអូនៅក្នុងសែលផសិនហ្នឹងគាត់លក់ក្នុងប្រមាណនេះដែលគាត់លក់ហ្នឹងហើយម្នាក់ម្នាក់លក់បានប្រមាណទៅលើអមោនហើយគាត់លក់នៅក្នុងខែប្រមាណខ្លះក្នុងខែនីមួយៗគាត់លក់បានប្រមាណអញ្ចឹងយើងត្រូវចាប់អូម៉ាន់នេះចូលទៅក្នុងកលំ level អញ្ចឹងនៅក្នុងផ្នែកខាងឆ្វេងយើងឃើញមានទៅលើតនីផ្នែកខាងឆ្វេងដែលមានឈ្មោះ1 2 3 4 5នេះហើយរួចគាត់លក់ក្នុងចំនួននៃបរិមាណប្រចាំខែគាត់សរុបប្រចាំខែប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងសរុបតូតាល់រយៈពេល 6 ខែហ្នឹងគឺចំនួនប៉ុណ្ណេះនេះខែទី ខែ4ខែ5ខែ6អញ្ចឹងម្នាក់ម្នាក់គាត់អាចដូរគាត់អាចលក់បានប្រមាណគឺយើងអាចមើលដឹងដោយសង្ខេបដោយបើយើងទៅមើលទៅលើតារាងនៃតនន័យចាស់នោះគឺយើងពិបាកមើលហើយយើងត្រូវអេឌីតទៅលើចំណុចហ្នឹងត្រូវខោនត្រូវអីច្រើនតែបើសិនជាយើងចូលទៅក្នុង pivot table នេះគឺយើងមានលក្ខណៈងាយស្រួលដោយ pivot table គាត់សង្ខេបឲ្យយើងអាចកូពី ដាក់ទៅក្នុងរបាយការណ៍មួយមួយណាចូលទៅក្នុង Word ឬក៏រក្សាទុកក្នុងនេះក៏បានដោយយើងសរសេរចំណងជើងឯផ្សេងៗមកពីលើមក
ណាមើលដាក់តបាយការអីមួយចឹងទៅតែបើសិនជាយើងថាអូយើងចង់បកកើតទៅលើចំណុចនឹងផ្សេងទៀតយើងអាចកែតម្រូវទៅលើចំណុចនៃ ដល់ចំណុចនេះគឺយើងអាចផ្លាស់ប្ដូរទៅលើតម្លៃនីមួយៗដែលយើងចង់បង្ហាញឧទាហរណ៍ដូចជានៅក្នុងរូបមន្តនេះបានបង្ហាញពីរូបមន្ត3អញ្ចឹងនៅក្នុងនេះក៏យើងអាចប្រើរូបមន្តខោនរូបមន្ត average ឬក៏រូបមន្តអតិបរមាអបបរមាឬក៏ជាលក្ខណៈនៃផលិតផលឬក៏រូបមន្តដទៃទៀតជាច្រើនដែលយើងអាចដាក់ចូលទៅក្នុងនឹងបានដើម្បីកែតម្រូវដើម្បីកែនីទៅលើរបាយការណ៍នៃដែលយើងចង់បានតាមអ្វីដែលយើងចង់បានរបាយការណ៍នឹងបានចុច ចឹងយើងដាក់សិលេចចូលវិញរួចចុចអូខេទិន្នន័យនឹងអាចប្រែប្រួលគណៈពេលមួយនេះដើម្បីចង់ដឹងថាបុគ្គលខ្លះអាចដាក់បានឬក៏បុគ្គលខ្លះគាត់នឹងជ្រើសរើសយ៉ាងម៉េចចឹងពេលខ្លះវាទិន្នន័យវាពិបាកដូច្នេះយើងអាចចូលទៅក្នុងវិធីសាស្ត្រមួយទៀតគឺទៅលើវិធីសាស្ត្រនៃការបង្កើតស្លាយស្លាយនេះចូល Pivot Table រួចInsert Slide ចឹងចុចទៅលើInsert Slide Insert Slide យើង Insert ទៅលើបុគ្គលណាខ្លះចំណុចណាខ្លះដែលយើងចង់ជ្រើសរើសចឹងយើងអាចជ្រើសរើសទៅលើបុគ្គលជាអ្នកលក់ចឹងបុគ្គលជាអ្នកលក់របស់យើងរួចចុចអូខេ
nếu dương bàn bà phê thì nè lụa nè bà phê thì nè lụa bà dương cứ dương ai chọc tam bà phê nè dương ai chọc được mũi bí bấy nè tam bà phê thì dương chẳng bàn thả bà côn mà nè nè bụng thả vốn gọt lụa nâng phần này khẳng thứ 4 hay sổ rộp bà gọt bà mán hay rật thả hay thến hay thị đá các bạn rứt có dương ai chọc lệch one by one, select mũi, long mũi, dừng đại cho control key nữa là keyboard, này, select bán, bảy, nè, rất có dừng ai select ô, mũi bí, bảy nè, bốn, nè, có bàn, rất có chân tầng ọt, cái dừng ai bằng hàng bàn tầng ọt được cái này, đã nên hãy cứ dừng vị trí khác, nên cả bà cả slide, các đáp bình được, lúc này có ai bà cả tầng lửa, table, bà cả tầng lửa, grab này pivot grab grab pivot select ទៅ លើ table នេះ រួច ជ្រើស ណា បង្ហាញ រួច ជ្រើស មក នេះ pivot table pivot chart ចុច pivot chart វា នឹង បង្ហាញ ជ្រើស ទៅ លើ ប្រភេទ chart ដែល លោក អ្នក ចង់ បាន ណា ជ្រើស រួច ចុច ok នេះ ហើយ យើង អាច ប្រែ ប្រួល ទៅ តាម ប្រភេទ នៃ បុគ្គល ឧទាហរណ៍ តា បើ យើង ដាក់ tờ lời bộ cổ tìm mũi, sẽ lấy tờ lời bộ cổ tìm mũi, chanh bộ cổ tìm mũi, tìm bí, chanh bộ cổ tìm bí, tìm bấy, tìm bún, nè, sẽ lấy tầng ớt, chanh tầng ớt. Nên hãy cứ chia tạm bộ phết này, tình hình này là báo bộ cổ lớn, bộ phết này nè luôn. Ba chị ca sẽ lấy xâm rạp ca bằng hai tình hình này là báo chân nèo xong trong rán sẽ lấy bị phê vật thê bó nâng phê vật cảm. Chẳng nè bê đề, lương nè chọn bằng ca trừ cơ chọn ប្រើរបាយធ្វើរបាយការណ៍តាមវិធីសាស្ត្រ Pivot Table នេះលោកអ្នកមិនចាំបាច់ទៅលើលុបទៅលើទិន្នន័យចាស់ទេទិន្នន័យចាស់របស់យើងគឺមាននៅក្នុងនេះហើយយើងយកស្រង់ទៅ Table ពីនោះមកយើងអាចបង្កើតច្រោះទិន្នន័យតាមអ្វីដែលយើងចង់បានដោយប្រើវិធីសាស្ត្រ Pivot Table តាមជំរើសដែលយើងចង់បានបាទសូមអរគុណច្រើនសូមកុំភ្លេចចុច Like Subscribe Share និងខមមិននៅអ្វីដែលលោកអ្នកចង់សិក្សារៀនសូត្រពីឆានែលរបស់យើងបាទសូមអរគុណសូមគោរពលា